សូមបងប្អូនចុច Subscribe និងសញ្ញារូបក្តឹងនៅលើ Channel Share Watt ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទយើងមកតាមដាននូវព័ត៌មានថ្មីមួយទៀតហើយបាទគឺដែលមានចំណងជើងថាផលិតដោយចិនសុទ្ធសាធគឺអាចចោះចតនៅលើផ្ទៃទឹកក៏បាននិងហោះឡើងពីទឹកវិញក៏បានបាទគឺពិតជាអស្ចារ្យមែនទែនគឺផលិតដោយចិនយន្តហោះដឹកទំនិញយោធា AG-600 ដែលជាផលិតផលក្នុងស្រុកសុទ្ធសាធរបស់ប្រទេសចិននោះបានធ្វើតេស្តចោះចតជាលើកដំបូងដោយជោគជ័យនៅលើផ្ទៃទឹកស្ថិតនៅទីក្រុងជីងមីននៅខេត្តហ៊ូបៃនៅភាគកណ្តាលនៃប្រទេសចិននេះបើតាមការចេញផ្សាយទៅដោយទីភ្នាក់ងារព័ត៌មានចិនស៊ីនហួរនារុស្យាថ្ងៃសៅរ៍ទី20ខែតុលាឆ្នាំ2018នេះយន្តហោះប្រភេទ AG-600 ដែលមានឈ្មោះគុនឡុងត្រូវបានក្រុមហ៊ុនចិនផលិតឡើងដើម្បីក្លាយជាយន្តហោះចោះចតនៅលើផ្ទៃទឹកធំជាងគេបង្អស់នៅលើពិភពលោកហើយវាបានធ្វើតេស្តហោះហើរសាកល្បងដោយបានជោគជ័យលើកដំបូងកាលពីខែធ្នូឆ្នាំ2017មកម្ល៉េះខណៈការចោះចតនៅលើទឹកជាសមត្ថភាពពិសេសរបស់វាដែលទើបតែត្រូវបានធ្វើឡើងនៅពេលនេះប៉ុណ្ណោះដោយទទួលបានជោគជ័យជាលើកដំបូងបំផុតកាលពីវេលាម៉ោង 8:51 នាទីព្រឹកថ្ងៃសៅរ៍នេះជិនហោះគុនឡុងបានហោះចាក់ចេញពីអាកាសយានដ្ឋានចាងហេនៃទីក្រុងជីនម៉ែនក្រោមការបញ្ជាផ្ទាល់ពីលោកកាពីតែនចៅសេងនិងសហសេវករបស់លោកបន្ទាប់ពីបានហោះឡើងរយៈពេល14នាទីវាក៏បានធ្វើការចោះចតនៅលើទឹកបឹងមួយស្ថិតនៅក្បែរអាកាសយានដ្ឋានយ៉ាងហេដោយជោគជ័យនោះតែម្ដងយន្តហោះប្រភេទនេះមានឈ្មោះថាគុនឡុងខាងលើនេះត្រូវបានចិនសង្ងមអភិវឌ្ឍជាយូរឆ្នាំមកហើយដោយស្ថិតនៅក្នុងគោលដៅដាក់ឲ្យបម្រើវិស័យដឹកជញ្ជូនផងនិងយោធាផងហើយវាក៏អាចទទួលបានការបញ្ជាទិញពីអធិជនក្រៅប្រទេសថែមទៀតផងគណៈដែលយន្តហោះប្រទេសនេះគឺរុស្ស៊ីជាអ្នកជំនាញបំផុតក្នុងការផលិតកន្លងមកយន្តហោះប្រភេទនេះក៏មានប្រយោជន៍ក្នុងការពន្លត់ភ្លើងឆេះព្រៃនិងផ្គត់ផ្គង់ទឹកទៅកាន់ទីតាំងដែលមានតម្រូវការជាបន្ទាន់ជាដើមបាទគួរបញ្ជាក់ផងដែរថាយន្តហោះខាងលើនេះត្រូវបានអភិវឌ្ឍដោយក្រុមហ៊ុនឧស្សាហកម្មអាកាសចររដ្ឋចិនគឺហៅកាត់ថា AIC ដោយវាត្រូវបានចាត់ទុកថាជាផលិតផលនៅក្នុងស្រុកសុទ្ធសាធព្រោះសូម្បីតែម៉ាស៊ីនក៏ផលិតផលរបស់ចិនផ្ទាល់ផងដែរយន្តហោះ AG-600 មានទំហំប្រហែលទៅនឹងយន្តហោះ Boeing 737និងអាចដឹកទំនិញបានរហូតដល់ទៅជាង50តោនណោះដោយអាចចោះចតនៅលើផ្ទៃទឹកក៏បាននឹងហោះឡើងពីផ្ទៃទឹកវិញក៏បាននេះគឺពិតជាពិសេសខ្លាំងណាស់សម្រាប់ប្រទេសចិននៅពេលនេះបាទអត្ថបទនេះគឺបានបញ្ចប់ទៅហើយគឺនិយាយអំពីយន្តហោះចិនគឺយន្តហោះដឹកទំនិញគឺសម្រាប់ជំនួយការទៅដល់យោធាគឺនឹងអាចលក់ទៅឲ្យក្រៅប្រទេសបើសិនជាមានប្រទេសមួយណាក៏មកទិញនឹងយន្តហោះនេះផងដែរបាទគឺពិតជាអស្ចារ្យមែនទែនគឺអាចចោះចតនៅលើទឹកក៏បានហើយគឺអាចហោះឡើងវិញនៅលើទឹកវិញក៏បានគឺទម្ងន់វារាប់រយតោនប៉ុន្តែគឺអាចចោះចតនៅលើទឹកគឺមិនលិចនោះទេហើយគឺអាចហៅវិញបានរឿងទៀតបាទគឺជាមោទនភាពមួយរបស់ប្រទេសចិនផងដែរព្រោះជាផលិតផលរបស់ចិនសុទ្ធសាធគឺ
ផលិតផលនៅក្នុងស្រុក 100% តែម្ដងបាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទនេះត្រឹមប៉ុណ្ណេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតដល់ចប់ផងដែរបាទពេលនេះខ្ញុំបាទក៏សូមអរគុណសូមជម្រាបលា